bà chia bà thămខ្ញុំបាទសូមលំអរកាយគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាមិត្តភ័ក្តិអរគ្នានៅក្នុងបណ្ដាញសង្គម YouTube បាទជាទីគោរពនិងជាទីរាប់អានស្វាគមន៍សាជាថ្មីមកកាន់ Channel Car Technology ដែលជា Channel ចែករំលែកនៅព័ត៌មានរថយន្តថ្ងៃនេះផងដែរគឺខ្ញុំនឹងចែករំលែកនៅតម្លៃបាទរថយន្ត Toyota Fortuner Legender ឆ្នាំ 2021 ដែលកំពុងតែលក់នៅក្នុងរាជាណាចក្រកម្ពុជាជូនដល់ពុកម៉ែបងប្អូនក៏ដូចជាមិត្តភ័ក្តិទាំងអស់គ្នាបាទបានស្ដាប់និងទស្សនាកំសាន្តផងដែរបាទដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗបាទបងប្អូនក៏ដូចជាមិត្តភ័ក្តិអរគ្នាកុំភ្លេចជួយចុចប៊ូតុង Subscribe ចុច Like ចុច Share ហើយនិង Comment ផងដែរបាទកំពុងមានលក់នៅលើទីផ្សារប្រទេសកម្ពុជារថយន្ត Toyota Fortuner Legender ឆ្នាំ 2021 ផ្លាស់ប្ដូររូបរាងថ្មីចង្កៀងផ្នែកខាងមុខបំពាក់ដោយអំពូល LED ស៊េរីថ្មីចំនួន4គ្រាប់ដោយ2គ្រាប់គឺជាគុជធំនិងភ្ជាប់ដោយមុខងារឡើងចុះនិងភ្លើងបិទបើកស្វ័យប្រវត្តិយ៉ាងទំនើបផងដែរបាទអូខេអញ្ចឹងយើងឃើញថា Legender នេះចេញមកគឺល្អបាទតាក់ចិត្តបងប្អូនតែម្ដងបាទ Toyota Fortuner Legender ឆ្នាំ 2021 គឺដំណើរការដោយម៉ាស៊ីន Mazut GD ចំនួនថ្មី 2.8L ហើយបានអភិវឌ្ឍកម្លាំងខ្លាំងជាងមុនដោយកម្លាំងសេះបានផ្លាស់ប្ដូរពី175សេះទៅ201សេះនិងកម្លាំងរមួលបានផ្លាស់ប្ដូរពី450 Newton ម៉ែត្រទៅ500 Newton ម៉ែត្រដែលដល់នៅការសន្សំចៃនិងសមត្ថភាពនៃការបើកបរកាន់តែខ្លាំងគ្មានគូប្រៀបបាទហើយរថយន្តនេះត្រូវបានផលិតឡើងមកជាមួយនឹងកញ្ចប់សុវត្ថិភាពឆ្លាតវៃ Toyota Safety Sense ដែលមានមុខងារធំសំខាន់3ចំណុចគឺ 1. ប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់និងចាប់ហ្វ្រាំងដោយស្វ័យប្រវត្តិ Free Collision System 2. ប្រព័ន្ធរក្សាល្បឿនបន្ថែមល្បឿននិងបន្ថយល្បឿនតាមស្ថានភាពចរាចរណ៍ Dynamic Radar Cruise Control មុខងារនេះមិនត្រឹមតែប្រើល្បឿនកំណត់អូតូតែវាសម្របទៅតាមល្បឿនរបស់រថយន្តខាងមុខផងដែរ 3 គឺប្រព័ន្ធរក្សាទីតាំងរថយន្តមិនឲ្យចង្កូតចាក់ចេញពីគន្លងផ្លូវ Lane Departure Alert ក្រៅនេះក៏មានប្រព័ន្ធសុវត្ថិភាពជាច្រើនផងដែរដូចជាពូងសុវត្ថិភាពមួយជុំរថយន្តចំនួន9គ្រាប់ប្រព័ន្ធហ្វ្រាំងសុវត្ថិភាព ABS BA EBD VSC TRC A-TRC HAC DAC TSC EBS និង BOS សម្រាប់តម្លៃរថយន្តស៊េរីឆ្នាំ2021បាទគឺ Toyota Fortuner Legender 2021 កំពុងមានលក់នៅលើទីផ្សារក្នុងតម្លៃខ្ទង់$75,000 និង model Fortuner ឆ្នាំ 2021 ធម្មតាមានតម្លៃខ្ទង់$67,000 លើកលែងពណ៌សកាម៉ៃបាទចេញ Toyota Fortuner ឆ្នាំ 2021 មានជម្រើសពណ៌ជាច្រើនដូចជាពណ៌សកាម៉ៃពណ៌ប្រាក់ពណ៌ប្រផេះពណ៌ខ្មៅភ្លេកពណ៌ក្រហមពណ៌ស្នោតចាស់និងពណ៌ទឹកប៊ិចចាស់ផងដែរបាទប្រិមិត្តទូទស្សនិកជននិងពុកម៉ែបងប្អូនជាទីគោរពនិងជាទីរាប់អានបាទខ្ញុំសូមបញ្ជាក់តើតតម្លៃគឺតម្លៃ$70,500 បាទចំពោះ Toyota Fortuner Legender ឆ្នាំ 2021 ហើយនឹង Fortuner ឆ្នាំ 2021 ធម្មតាគឺមានតម្លៃ$67,000 បាទហើយលើកលែងតែពណ៌សកាម៉ៅចេញបាទហើយតកតពណ៌ក៏មានពណ៌ឲ្យជ្រើសរើសច្រើនដែរដូចជាពណ៌សកាម៉ៅពណ៌ប្រាក់ពណ៌ផេះនិងពណ៌ខ្មៅភ្លេកនិងពណ៌ក្រហមហើយនឹងថ្នោតចាស់និងពណ៌ទឹកប៊ិចចាស់ផងដែរបាទសូមអរគុណដល់ពុកម៉ែបងប្អូនក៏ដូចជាមិត្តភ័ក្តិអរគ្នាដែលបានចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកំសាន្តនៅព័ត៌មានតកតងទៅនឹងរថយន្ត Toyota Fortuner Legender
និង Toyota Fortuner ធម្មតាបាទដែលកំពុងតែមានវត្តមាននៅក្នុងប្រជាជាតិកម្ពុជាក៏រួមទាំងតម្លៃផងដែរបាទជូនពរដល់ពុកម៉ែបងប្អូនក៏ដូចជាមិត្តភ័ក្តិអស់គ្នាឲ្យជួបប្រទះតែសេចក្តីសុខស្តីចម្រើនជាពិសេសគឺរកទទួលទានមានបាននិងមានសុខភាពល្អមានសំណាងល្អគ្រប់គ្នាសម្រាប់គណៈពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណជួបគ្នានៅឱកាសក្រោយទៀតបាទ